បាទដុតដៃដុតជើងនៅក្នុងការជម្រាបជូនអំពីបទបញ្ជានៃការប្រកួតដល់បងប្អូនទាំងពីរដែលគេហៅថាជាធម្មតាមុននឹងឲ្យធ្វើការប្រកួតយើងតែងតែផ្ដល់ជូននៅបទបញ្ជាដែលដាក់ជូនដោយសហព័ន្ធកីឡាប្រដាល់កម្ពុជាហើយគណៈនេះដែរក៏សូមថ្លែងអំណរគុណបាទចំពោះឯកឧត្តមរដ្ឋមន្ត្រីវ៉ាសិនបរមផងដែរជាសមាជិកគណៈកម្មការជាតិអូឡាំពិកកម្ពុជាអនុប្រធានទី1និងជាប្រធានក្រុមប្រឹក្សាវិន័យសហព័ន្ធកីឡាប្រដាល់កម្ពុជា គឺរៀងរាល់សប្តាហ៍ឲ្យតែលោកអញ្ជើញមកតែងតែហៅថាបតៈចៅក្រមត្រៀមត្រៀមគាត់ឲ្យដល់ពិធីកនិចទីនៅបាទក្រុមប្រឹក្សាការលើកទឹកចិត្តគួរដាក់ជាទី2ឲ្យអំណរគុណដល់ឯកឧត្តមបានថាដែរទី1បាទគាត់ឲ្យបានបាទពិធីកដែរឯកឧត្តមគឺជាទីប្រឹក្សាសហព័ន្ធកីឡាប្រដាល់កម្ពុជាហើយថ្ងៃនេះខ្ញុំមានវត្តមានរបស់ឯកឧត្តមជាចូលរួមបាទអញ្ចឹងសូមជូនពរឲ្យឯកឧត្តមទាំង3បាទមានឯកឧត្តម ឯកឧត្តមសេនីយ៍ឯកសិនខាន់ចន្ទរងបាទក៏ដូចជាឯកឧត្តមសេនីយ៍បរមបាទរួមជាមួយនឹងឯកឧត្តមបាញ់ថាសូមទទួលបាននូវសុខភាពល្អហើយជោគជ័យនៅក្នុងភារកិច្ចការងារហើយក៏សូមគោរពអញ្ជើញបងប្អូនទស្សនិកជនទាំងអស់បាទបន្តតាមដានទស្សនានៃការប្រកួតនៅក្នុងដំណើរគូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិទី2ដែលជាគូទី4បន្តទៀតទឹកទី1សម្រាប់ការជួបគ្នារវាងកីឡាករទាំងពីរបាទនឹងកំពុងតែធ្វើការស្ទាបគុំមើលកម្លាំងគ្នាទៅវិញទៅ
ឆ្លែលមើលអ្នកតពីនេះអត់ឲ្យដាច់ពីកតុយគ្នាទេព្រោះថាធម្មតាការបៃនៅលើសង្វៀនវាខុសគ្នានឹងការបៃនៅក្រៅសង្វៀនការបៃនៅក្រៅសង្វៀនគឺមានតែសមត្ថកិច្ចបាទនគរបាលឬក៏កងរាជអាវុធហត្ថទេជាអ្នកបាទដែលហៅថាបង្ក្រាបប៉ុន្តែការប្រទួតនៅលើសង្វៀនគឺយើងមានអញ្ញាកណ្ដាលមួយសម្រាប់មើលការខុសត្រូវបាទឃើញថា កណ្ដាលអញ្ញាកណ្ដាលឲ្យចប់គឺចប់អញ្ញាកណ្ដាលឲ្យវាយគឺវាយនេះគឺជាការប្រគួតស្រោចច្បាប់បើដែរការវាយគ្នាទៅតាមទីវត្តអារាមកន្លែងពុននានាឬក៏កន្លែងរៀបអាពាហ៍ពិពាហ៍អីហ្នឹងគឺថាជាការវាយគ្នាខុសច្បាប់បាទហ្នឹងទុំឲ្យច្បាប់អ្នកបាទរកខុសរកត្រូវឲ្យបាទគេថាវាយខុសច្បាប់មានអីមានថាបាទដេកគុកបាទអញ្ចឹងសូមឲ្យបងប្អូនយុវវ័យបាទរក្សានៅភាពថ្លៃថ្នូររបស់ខ្លួន ហើយបាទរក្សាបាននៅភាពថ្លៃថ្នូរហើយគឺយើងសូមយកឱកាសយកពេលវេលាដែលទំនេរបាទដកដង្ហើមចោលអត់ប្រយោជន៍យើងមកលេងជាកីឡាហាត់ជាកីឡាព្រោះថាឥឡូវនេះបាទតាមបាទការផ្សព្វផ្សាយរបស់គណៈកម្មការជាតិអូឡាំពិកកម្ពុជាដែលមានឯកឧត្តមបណ្ឌិតចម្រើនជាអគ្គលេខាធិការគឺបាននឹងកំពុងបាទបញ្ជ្រាបវិស័យកីឡាឲ្យដល់ទីជនបទដាច់ស្រយាល ដើម្បីឲ្យបងប្អូនយុវវ័យរបស់យើងបានចូលរួមលេងកីឡាហើយមួយមិនទៀតគឺចង់ឲ្យបងប្អូនប្រជាពលរដ្ឋម្នាក់គាត់បីលេងជាកីឡាយ៉ាងតិចបានមួយមុខបាទនេះគឺជាយុទ្ធសាស្ត្ររបស់គណៈកម្មការជាតិអូឡាំពិកកម្ពុជាបាទដែលបានបញ្ជ្រាបបាទទៅដល់បងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានទីដាច់ស្រយាលបាទអញ្ចឹងសូមឲ្យបងប្អូនលេងកីឡាទាំងអស់គ្នាដើម្បីសុខភាពជាពិសេសយើងបាទត្រៀមធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ
ຈັ່ງເດີ້ສະມັດທະພິບສະມາລະໃດຂອງຄົນລາວດີຍົກຫມົກວ່າອາລົມມະຕຸສະນາການຊູມຄືນີ້ໄດ້ໄປບາກະພຸງດາສະພໍໃບຈັ່ງບາດອ້ອຍກາຍເປດໂຕຄົມຈະຄັງເປດເລືອກປາວອົກໂຕຕາປີໄວ້ມອງອ້ອຍອັນຍາກະດາສົມຖືການປະມຽນຕະເລືອກະລາກໍພາຍັກນ້ອຍ ถ้าอดเด้นะอากบัจนั้นตกโยกទៅបោកនៅឯផ្ទះទុំតោះកាប់រកគូណានៅឯផ្ទះរបស់យើងចប់ទី1នៅបានបញ្ចប់ទៅហើយការប្រកួតជាក់ស្ដែងបាទទឹកទី2បាទអរគុណសាជាថ្មីបាទឡានេះមានជំនួយមកទេដែរបាទឧបត្ថម្ភដល់ទីកាគឺឯកឧត្តមវ៉ាន់ថាទីប្រសាប្រព័ន្ធកីឡាប្រដាល់កម្ពុជាផ្ដល់ការលើកទឹកចិត្តដល់ទីកាទាំងពីរ បាទអរគុណណាស់ដល់ឯកឧត្តមបាទជួបតអឯកឧត្តមមានសុខភាពល្អហើយជោគជ័យនៅក្នុងវេរកិច្ចការងារគូស្នាទឹកទី2គូប្រដាល់អន្តរជាតិទី2ដែលជាគូទី4បង្គោលក្រហមសេងកម្រួនមកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបបង្គោលខៀវផាយ៉ាល់ណយបាទគឺជាកីឡាករមកពីព្រះរាជាណាចក្រថៃកណ្ដាលដៃជួយស្ដាំបៃបបៃគុំរបស់កីឡាករសេងកម្រួនកម្រួនគាត់ក្រោមមួយសងទៅវិញបាទវាជួបចិត្តដល់អារម្មណ៍នេះកណ្ដាលនាំមកជួយលោកអ្នកដល់ស្រាបៀ ហើយនៅនៅតែតំបន់ពិសេសមួយចំនួនតែបណ្ដោះនៅឡំងហើយកត្តារ៉េហ្គេនស្បឹកបាទជ្រើសយកវត្ថុជាដើមដល់ថ្លៃដល់ល្អប្រាច់គេបែបនេះទើបធ្វើឲ្យហ្គេនស្បឹកបាទមានក្លិនឈ្ងុយលើសគេហើយមានរសជាតិឆ្ងាញ់ជាប់នៅក្នុងមាត់
លោចុះចុះលោឡើងបីស្ដាំស្ដាប់ក្តៅចុះដង្ហើមហើយក៏រាវក្តាប់ដៃជួយមកបៃគុំទាត់កំពុកស្មងប្រើក្តាប់ដៃស្ដាំបៃថែមគាត់ធ្វើជាចោលទុតអូយបកែជាចោលទុតស្ដាប់ឲ្យមើលមកជើងវិញបាទចូលជើងក្រោមរបស់កឡាករសេកកំរួនរំកំពុងជាជាមកលចូលជាជើងទុកជំនុនក្តាប់ដៃស្ដាំខាងជួយត្រាំប្រើដៃប្រាទុតធ្វើមួយអូយខាងស្ដាប់បានមកដៃវិញ កាលចូលរួលកណាប់ដៃឆ្វេងលើមុខរបស់កឡាករសេកកំរួនកំរួនដល់ទៅជាយឹមដើរចូលទាត់ឆ្វេងរួលកណាប់ដៃឆ្វេងទៅលើចង្កាកើមខាងស្ដាមមួយចូលគុំទៅជាបផុតមិនសូវជាចំល្អប្រហែលទេគាត់មួយជើងសងតិចផុតហើយមកជើងទៀតអាយ៉ាខាងឆ្វេងប្រើកណាប់ដៃស្រាលអូយជើងបដូនកណាប់ដៃគាត់ឆ្វេងតែមកជើងទៀតទាត់ក្រោមមុខស្មងទៅគូគាត់ឆ្វេង អាយ៉ាងណយហាក់ដូចជាពង្រឹងនៅសមត្ថភាពរបស់ខ្លួនហើយហើយយើងឃើញថាឱកាសនៃការវាយចេញរបស់គេក៏បានល្អប្រាប់ទេជំរួនរក្សាលំនឹងដើមបណ្ដៃថាជំហរនៅមួមកម្លាំងក៏នៅមួមការវាយចេញរៀងអន់បន្តិចក៏ប៉ុន្តែយ៉ាងណាយើងមើលថាអូយឆ្វេងហើយក៏បដូកណាប់ដៃស្ដាំបណ្ដៃទៅវិញហើយបេះទៅលើមុខរបស់កឡាករអាយ៉ាងណយនៅទីងជំរួន អូយអុកកណាប់ដៃស្ដាំបាទជួយស្ដាំមកលើកំរួនកំរួនដល់ចូលទាត់ស្ដាំមកជើងទៀតអាយ៉ាក់ណយថែមសងជួយវិញគេផុតចូលទៀតកែងបីជាងហើយអូយឱកាសកណាប់ដៃស្ដាំបៃចូលបាទចង្ការកើមតិចតែរំពេលដែរហោនទៀតជាមួយនឹងខ្សែរិញគាត់ស្ដាំទៅលើកំរួនកំរួនដល់ចូលអាយ៉ាស្ដាំទីជើងសងបានមកជើងវិញខែមកជើងទៀតអរគ្រប់ បាទហើយមកលើកំរួនកំរួនដល់ចូលទឹកទឹកទី2រវាងសេកំរួនបាទកាលានេះព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបអង្គរមានជ័យបាទនៃខេត្តសៀមរាបបាទជាមួយនឹងកីឡាករថាយ៉ាក់ណយកីឡាករនេះព្រះរាជាណាចក្រថៃដែលនាំមកជូនលោកអ្នករៀងរាល់បាទព្រឹកថ្ងៃទឹកបាទដែលមានការឧបត្ថម្ភពីស្រាបៀ បាទតែនៅតែតំបន់ពិសេសមួយចំនួនតែបណ្ដោះនៅអាឡម៉ង់ហើយគួបផ្សំជាមួយនឹងការផលិតបាទប្រើប្រាស់នៅម៉ាស៊ីនផលិតស្រាបៀលំដាប់ថ្នាក់លេខ1នៅលើពិភពលោកគឺម៉ាកក្រោនេះរួមជាមួយនឹងបច្ចេកទេសចុងក្រោយរបស់អាឡម៉ង់គឺធ្វើឲ្យហ្គេនស្បឺបាទពិសាទៅមានផ្លិតឈ្ងុយលឹះគេបាទហើយមានរសជាតិបាទឆ្ងាញ់ជាប់មាត់តែម្ដងសំណព្វជាយាមដើរសំដៅតាក់តុបចូលត្រឹមសម្លឹងមើលមុខរៀងខ្លួនរុលកណាប់ដៃឆ្វេងជ
ក្នុងដៃពួនទីជួយស្ដាំរបស់កលាករអាយ៉ាក់ណយយ៉ាងណាប្រមើងើបឡើងបន្តិចបាទគិចពីបាទកណ្ដាប់ដៃបៃគេហៅថាបៃសោយឬក៏អាចថាគិចពីទំនុនកែងបន្ទប់ពីលើគេយឹមដើរចូលរលកណ្ដាប់ដៃជួយរៀបខ្លួនបៃស្ដាំថែមទៅគាត់គាត់ជួយហើយក៏ទុតស្ដាប់មួយសងមកវិញកណ្ដាប់ដៃគេថាបៃស្មានដូចគ្នាបាទទាត់បំពុកស្មងហើយពីជើងទួតសងមកវិញបានមួយជើង แหน่มาយកមកក៏ប្រាប់ថាកន្លែងហ្នឹងប៉ះចំប៉ះប្រាប់ការពារអូនរបស់ខ្ញុំហ្នឹងអាស្ដាំមួយយើងដើរចូលគាត់ជួយចាប់ជាប់បៃស្ដាំមួយសងមកវិញគាត់ស្ដាំសងនៅតែចូលស្ដាំមកជើងទៀតចាប់ជាប់លើកបំផាស់ចោលបានអង្គលប្រុងយកទៅជួរក៏បានដូចធួនណាស់ហើយ ตรอมตอลไตรนั้นไปกูนะรุ่นกะละเจ้ากระดาตีแล้วนี่จะเล่นปราบกูยุ่นมาจูดได้นั่นจะตาจูดได้ปราบหนึ่งกอลนั่งกูนะจับโบราณเต้แล้วนี่คือเป็นยืนกระบุกกระชื่นลื่นตอนสมัยกระทบสมามนะรุ่นกระดับไตรช่วยกูนตัวเรื่องกระลาโกเซกรุ่นรุ่นจับเก่า ปลาจุนบุญเชิงบุญไทยประดับใดจังโอ้ยซองดำอะไรไว้โอ้ประดับพัดประดับโฮประดับกระลาโกเซกรวมรุ่นนั้นกินเยี่ยมไปสนามแล้วก็น่ารุ่นเมาดาวเตะสังเวียนออกเรียมาเชิงเตอร์มาเชิงเมาไทยมาเชิงตะวันประคด
quật sầm song cầm rún nơi ta đào chỗ anh giặc bay thưa âm ra cung ba bật bích cầm na đề ca ta sầm lại một lượt luôn quật sầm úc cay tiếp tinh thuật lượt ốc ba chỉ muốn sai rình gặp tập tinh bay rung chạm tôi sanh nơi tức tinh buồn mình to tập nước ba hơi đồng quan lôi lôi miên ba quật bộ sầm bát thiệp ba speaker ba trabia gatva ba rung chỉ muốn đồng đồng quan để trả tiền ແລະລະຕາຈຸນຈະລະມັງຄົນຊ່ວຍເລືອກທີ່ສາພີທໍາມະນາລະດີຍຸດໂຄສະນາການປະກວດນັ້ນຕຶກທີ່ 4 ປາປີຕຶກຈັ່ງປາຕຶກທີ່ 4 ນີ້ເດບົງໂກຍຮອມກະລາກໍໃສກະບວນມາປະຄໍາກໍໃຈກໍມີໃຈບາຂາດຊິມຣຽບບົງໂກຍຄືຢັກຫນ້ອຍມາກະລາກໍໃນປະຣິດຈິນຈັດໄທກວດຊ່ວຍສຳຄວຍຊອງໂຕກິໃຫ້ຕົດສະດາມະມົກສມອງຈຶ່ງຕະກູຫາຍກໍຊີຍຽມໄທມາເຈິງຕິດເມືອຕົງົນຈຶ່ງຕົງົນມະບັດນາມາຈັ່ງໃຫ້ດັງຕົງົນຈຶ່ງເດຢັກຫນ້ອຍ ຈັກຫນ້ອຍກະດາຈຶ່ງຂອງເກບັນດັງໃຫ້ໃນສູ້ບານມາ tiếp môi nâng sai rênh của bà đại trâu bà lô nhà cà đá cư bạc xâm ươm bà lô nhẹ một chuyện bà đại hãy có sẵn đám bà đại tiết bà lơ phẹt ra đó bà lạc ngô dập nói cho cung xong cho cung chuyện bà sẵn đám bà lạc ngô bà dập nói của bà đại trâu bà lô nhà cà đá bà bài tiết hỏi một sẵn đám môi hai em chuyện bà sẵn đám xong đá chung đằng hàm បាទឯទៀតមិនចុកណាយ៉ាងណោយថាមកអត់បញ្ហាមកអត់បញ្ហាជង្គង់ក្រោមបោះមួយជង្គង់សងមិនចាប់កាច់បុកជង្គង់បាទឆ្លាតដែរបាទសៃកម្រួនក៏លើកជើងបាទមកទប់បានមុនមិនបាញ់នេះជង្គង់របស់ក្លាក់ក៏ផៃណោយល្អបាទជង្គង់មកបាំងពីមុខបាទធ្វើឲ្យអកាសមានក៏ប៉ុណ្ណេះស្វែងបន្តគោលដៅតែក៏ជង្គង់ពីក្រោយពីជង្គង់ โอเคบัดดาวกับนับได้ช่วยมวยตะเลือจะกาเกิมไปสนามมวยเตี้ยไปจอมาประดับโฮมไก่จะกุ้งเมาเรียสนามกำลังหนึ่งไว้กับอะไรเคยจ้ากำรวนก็ฉลาดปรักกิจมวยเกลียสันนะเฮียแต่ปอดคลุนเอารวยมาเกลียมาเกลียจังเต๋อโอ้ยจะกุ้งมาเตี้ยไอ้ยะปีจะกุ้งมาวิ่งบ้าใส่กำรวนปานปีจะกุ้งอาอยากน้อยอะไรก็ต่อปีจะกุ้งมาวิ่งวัดสนามมาจึง ตับตีบุญเดียจึงดาวเรียงล้วนในตึกใดใครรัตนกิริเคยท่าปูปิงกระดอยติสเทียบปอใบตองมาคือสงัดแต่มาลองมาเรียนจำกาต่อสู้จำกาวายจันตีจำกาดำลงมาเคยท่าให้นั่งจำกาบริจมาพอโมจึงบังคับการพัลมาเคยท่าอัพเนียนกระล็อกมาตุกใจเจ้าตะเดเจ้าอัพไปเจ้าเจ ยังส่งหอยมองโอ้ตัวบ้านเขาดำน้ำจานตรงนั้นสำหรับสำหรับนี่ไก่หมดตัดสินใจแล้วจะตัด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 ต
ជាជោលបដូកណាប់ដៃស្ដាំរូបកៃតាមមួយទល់ទៅគង់អាយ៉ាឱកាសល្អចាំមើលគេធ្វើម៉េចអាយ៉ាកៃឆ្វេងតុនស្ដាំមកមុខស្មងបាទទល់ជើងបៃស្ដាំចូលកណ្ដាលមុខមួយបាទចំប្រាប់ហូបរួចកណាប់ដៃឆ្វេងមកលើភាក់ត្រានេះប្រាប់ហិតគាត់ឆ្វេងមកជើងលាន់ខែចុងជើងស្រួយស្រឹបតិចណាស់អូយតិចទៀតស្ដៅពីជើងជាមួយស្ដាំបោះមកមកជើងវិញហើយ
ແມ່ນຢູ່ໃຈສະຫນາມຕິດກົດຖ້ວຍສອງກົດຊ້ຳມາໄວ້ໂອ້ຍຈົກຕາຕະບານລົງອະຍາກະດາລົງປະໄປ ກະສະດຳລຽງຄົນຖ້າມາເຈືອງສອງຊ່ວຍຊ່ວຍສອງກະນັບໃດມາໂຈລະດອລລົນໄປຈົ່ງມາໃຫ້ເວສະດຳຊ່ວຍສະດຳຣາຄິດຕິດຕາສະດຳມາໄວ້ໂຍມາສະເມືອນຕາມຊອກກົດປະມົກສມອງຫາຍຈົກຸງຈົກຸງສະດຳມວຍສອງໄວ້ຈົກຸງສະດຳສອງມາໄວ້ໄດ້ໂຕລະໃຫ້ປົກສະດຳລຽງຄົນຖ້າມສະດຳມາໄວ້ ที่จะคงให้ก็ซองบ้านมาจะคงใครเรียนจะเอาให้ยากระดาลลงแยกมาเอากระดาษตีสเวียนตาแต่น้ำมาพูดเรียนเรียนมาจงตักโอ้ไก่ที่จะมาเตยจะคงไปกรอยวิ่งมาบาราดไอ้ดิ ใบโตจำผู้ได้มวยมวยคือบอลโอนเนี่ยตัวร่วมรายการลึกจับตัวในที่นี้ครั้งท่าตอนนี้สำเร็จผู้ลึกตัดจัดตอนกีฬากรมาเยอะมาล้วนกองรำปองตึกตีปรำตึกตีปรำมาเกิดท่าเตะบอลมาจับติดเตียนบางบานเชียบในลัตพอลสำหรับการชูคะแนนเรียนกีฬากรต่างปีมาดอกกาแฟสำหรับลงเนี่ยบาด ได้โจจัดตัวเตียนในสระเบียเกนส์เบิร์กมาเกิดทารวอนเยะกรอนตายอัตเตอร์จุนบาปิซาสระเบียเกนส์เบิร์กหายส่งกับปลิดมือเลิกระหว่างกำปองมาลงเนี่ยน้องเมียนอากาศน้องเมียนสำนางตัวบ้านในรุ่นจุนไม่ฟอร์เรนเจอร์มาโรฮอดเตอร์มารอยเครื่องมานังรุ่นจุนสมโตบาโมโต้ทุ่มยามฮาเอฟเซตมาจำนวนใบรอยเครื่องหายบรรทายไปเลยในติดติดติดตามน้องเมียนวอนจิตราเดียดโดยเจียบาบาตัวบุสวัสดิ์เพียบ สปีกเกอร์สระเบียเกนส์เบิร์กนั่งรวมกีสระเบียเกนส์เบิร์กกับปงบาดเจ็บร้านเลียนกับปองเดียดบารูรอนล้างรวมแต่นี่กับปงรองจำลงเนี้ยในขนมตุ่มรอบสระเบียบากระเบิลบาดบาดเย็นแต่ในขนมบากระปงสระเบียเกนส์เบิร์กแต่มาดองบาดได้ในบ้านใต้มาลงเนี้ยบาลัดพอลคือกันแล้วก็ต้องคู่เคี้ยวขายอย่างน้อยต้องคู่เคี้ยวขายอย่างน้อยต่อยปุ่นตุ่ม